โยมที่ปวดบ่อได้สัตว์รับใส่กรุบกรุบในขนมกระนาบนี้ขยมกระนาบมาเพียบกลมปงแต่จบนุ่มจมูกกระนาบคนจะสเตปปะเหล่าตกสะพายไงนะนั่นคนจะเลือกโยมปีจำนับอารมณ์แต่ตรงปีกาได้ยืนหลังนุ่มให้นางจบนุ่มตาคนจะเมียนโถไอเปรียบอ้อยบานโยลดอกปวดบ่อสัตว์รู้ยืนขนมดำนาเปล่านี่เวชง่ายได้คนจะนะนั่งตั้งไปแล้วให้นั่งจบตัวเองคือใบยืดจุกได้จนคนจะเรียนฮะปัญหาหรือก็แต่ตรงปีจีวัตรุนเลยประจำทั้งไงแต่ตรงถอยก็สมบัติเรียนมันเดียวแต่จำรานป่อยหยุดงอมหรอนี่ตามพัดจีวัตรนี่กระตุกกาทอมเกียดปรับทานนั่งเจ็บไหนมวยมีในท่าปรคานทอมจีดนี่วิจิตในมุ้ยในชีวิตแต่โดยจะทายังมีอันเอาเวียอยู่เวียใดใดจิตในมุ้ยในเรียงกายยังไงนะจังไปสันเจยังควาดในมุ้ยมีในท่าเมื่อต้องเรียงกายเราบอกยังเวียควาเสียเวียอัดกรบอ่ะนั่งเวียอัดกรบเกลือจังปกติสิกใดซับมีในทางที่อัดกรุบกรอนนั่นคือควาดได้ยังมีน้ำค้างเนี่ยนะจังเวียอัดมีนสิกได้สกน้ำเป็นไรเงี้ยจังบานสมัยเปรี้ยปีโคแตงหลายลูกแตงแต่ตะนาวเปรย์นะตะนาวเปรย์มีนเปรย์มีนไอจังนะจังมีในทางเปรย์เก็บในมุ้ยในชีวิตในชีวิตการรู้หนึ่งเวียมันเมนจีสิกได้ซอกต้องมาโรยเพรย์ปัญญาวิจิตรในมุ้ยในชีวิตเนี่ยในทางวิจิตรเทียดซ้อมได้ทั่วชีวิตเยอะเมียนสิกได้ซอกก็ได้นั่นไงแล้วเบายืงอุติฮอท่ายืงตะเป็ดไปยืงตะเป็ดเป็ดกี่ปุ่นนึกกี่ทอดอะไรยังไงนะนั่นนั่นไงแล้วเบาอุติฮอแต่ยืงตะเป็ดกี่เป็ดกี่เอโกมืออย่างนั้นกี่ชอบมืออย่างไรปั้นแต่สมรู้สัวท่าเอโกนั่งเชียบาเลยปกติจำร้อยชายท่ามันเป็นจีกาเชียบาแล้วก็เป็นได้เอโกต่ำไปเลยดังไทยยังเบียนปัญหาอีกอย่างนั้นไหนจังบาร์ซันยี่ยังมันบานชอบเอโกมือยังเบียนจีบาแต่ยังเบียนชื่อไออย่างนั้นจังเบียนได้ท่าเอโกนั่งเชียบภายในมุ้ยได้สำรับยังโจลเตอร์ต่ำไปเชียบาจมือจังจังไพรที่รักกะต่างอ่อนนี้ทวีตบัตเตอร์ทาวีมันบานช่วยไอ้ต่างมูต่างสร้างมันได้วิจิตรในมุ้ยในชีวิตกันเลยแต่ไปทวีชีวิตจะมีสิ่งใดสักอุตหะแต่จอลกาบอริสต์จังที่รักกะบอริสต์จอลเมียนไพรไอ้เนี้ยไปทวีสกุพิยึกก็หล่อได้เนี้ยนะจังวิจิตรในมุ้ยในชีวิตนั่นไงจังในมุ้ยในชีวิตไพรมันตอนกรุบกรอนเด้อุติฮอถ้าตีกันไรนี่มีเงินปองปอนปรังไอ้จังได้กดมาหัดปราณไอ้จังนะนั่นตามตีกร้องก็มีเงินฟลายอย่างนั้นตอนนี้กดอัดหัดไปเลยพี่ปลุกตามตีกร้องมาอาจจะอาจรวดหัดปราณในบ้านหนุนได้วิมีนปัญหาตีมือคือเตะตรงเทระกะวิอัดหลอกชอลนังวิยาวเอียพลูสันไอ้จังได้วิมีนใส่ก็ขวะโจลจากน้องไปยากะมาโตลานไอ้จังได้ปัจจัยบ่มโง่ตบอนเปรย์เวลาออมจบอย่างนั้นนะตีมวยคือดาวเมาคือติเจียยอดก็ดาวเลยนั่งมวยเลยมวยเตะเตะตรงนั่งอากาศเทียบชอลบอดิสต์อย่างนั้นนะจังไปได้ยังหัดปราณยังตายตั้งวิจิภายในมวยนะภายในมวยไหนภายในมวยในชีวิตในสกปรกเพียบกว่าเชิงก็นะนั่นไงแล้วไปยังยีแต่ขนมทั่วแต่ขนมทั่วเมียนในท่าบะเย่ปีจีบัดนี่ปปุ๊ดปองสำหรับไทยแจกคือครัวน้อยสบายอย่างนั้นก็เลยแต่ยังไปได้ยังเมาใช่ติดทวีปะยังเย่สุดว่าท่ารีแลกซ์อะน่ารีแลกซ์จีบัดนั่งเวอออดสมุกสมัยเราเคยเต้นเพียบเคยไปยังเมียนในท่าจีบัดนั่งก็สระสายสบายจัดตามดังอย่างนั้นก็เลยนั่นไงนั่งอ่ะฟื้นคลุนเอาสบายนั่งเมียนแต่ปั่นนั่งหรือก็ยังไม่เป็นจ้ะปุ๊บ
តាក់ទងពីការធ្វើខ្លួនឲ្យសុបាយហ្នឹងអ្នកខ្លះទៅថាតើតើសុបាយចូលទៅក្នុងវ៉ារ៉ាអូខេចូលទៅក្នុង KTV ណាឬក៏ចូលក្នុងក្លឹបអីចឹងទៅឬក៏ទៅទីកន្លែងណាដែលគេថាជាទីសុបាយចឹងទៅចឹងអាហ្នឹងវាខុសឬក៏យ៉ាងមិនដែរឬក៏យ៉ាងម៉េចអាធ្វើខ្លួនឲ្យសុបាយហ្នឹងប៉ុន្តែសប្បាយពពុតព្រះអង្គសំដែងថាទី1ចេះធ្វើខ្លួនឲ្យសប្បាយអញ្ចឹងណាសប្បាយសប្បាយយ៉ាងម៉េចណាអញ្ចឹងបានចំណុចទី2ព្រះអង្គទ្រង់ហាមទ្រង់កម្រិតមានន័យថាចេះស្គាល់ប្រមាណក្នុងការសប្បាយអញ្ចឹងណាចឹងហ្នឹងអញ្ចឹងសប្បាយក្នុងទីនេះមិនមែនបានន័យថារំកញ្ឆក់កញ្ឆិញចូលការ៉ាអូខេអីលើកដាច់អីអាហ្នឹងថាជាប្រយោជន៍ដល់សុខភាពទេអាហ្នឹងវាលើសហើយវាជ្រុលហើយណាអញ្ចឹងតែការណាលើសជ្រុលអាហ្នឹងវាលើសពីការសុបាយវាទៅជាបំផ្លាញសុខភាពទៅវិញហើយអញ្ចឹងណាហើយពាក្យថាសបាយៈក្នុងទីនេះមានន័យថាមកតាមប្រៃយំមិនមែនទៅសុបាយអីមកអូអេតែសុភាពនៃសេចក្តីសុបាយហ្នឹងគឺវាប្រព្រឹត្តទៅតាមធម្មជាតិឯថាមើលធម្មជាតិទៅសុភាពចិត្តហ្នឹងវាប្រហែលហើយហ្នឹងដូចថាវាផុតពីទុកកង្វល់ផ្សេងផ្សេងអាហ្នឹងជាការសុបាយមួយហើយណែមានន័យថាចិត្តនោះវាអត់លុះក្នុងអំណាចនៃភាពស្មុគស្មាញដោយអំណាចតោសៈដោយអំណាចនៃលោភៈអីផ្សេងផ្សេងចឹងសភាពចិត្តនោះវាសុបាយមានន័យថាចិត្តដែលអត់ប្រកាន់ចិត្តដែលអត់កង្វល់អត់ស្មុគស្មាញហ្នឹងហ្នឹងហើយចឹងប្រមាណនៃការសុបាយហ្នឹងពុទ្ធព្រះអង្គទ្រង់កម្រិតទេថាឲ្យស្គាល់ប្រមាណនៃការសុបាយចឹងនិយាយថាអាសុបាយហ្នឹងនៅពេលដែលយើងមានសភាពញញងខ្លះគាត់ថាតានតឹងនៅក្នុងផ្ទះឯងកូនក៏មិនស្ដាប់បង្គាប់ម៉ែឪឬក៏ស្អីស្អីចឹងទៅចឹងគាត់តុកសិចហ្មងហើយប្រពន្ធហ្នឹងក៏ទៅដោយប្រពន្ធទៅអាកូនក៏ទៅដោយកូនទៅអត់ស្ដាប់ណាហើយអញ្ចឹងគាត់ថាមានតែរកកន្លែងកំសាន្តអញ្ចឹងមិនតែហ្នឹងគាត់ចាគាត់ធ្វើម៉ែបានភាពថាឲ្យចេះធ្វើខ្លួនឲ្យសុបាយវាហើយវាត្រូវនៅក្នុងនៃបរិបទនៃធម៌មកយើងនិយាយថាធម៌ណាតាមពិតសភាពសុបាយហ្នឹងបើយើងគិតស្រួលគិតមិនស្រួលមកតែវាសប្បាយដោយអកុសលអញ្ចឹងណាកណ្ណាហ្នឹងតែពេលខ្លះយើងថាជួបជុំគ្នាផឹកស៊ីសប្បាយអានេះជាការសប្បាយតាមពិតណាវាដូចថាសប្បាយហ្នឹងបើយើងឧទាហរណ៍ទៅក្នុងធម៌លោកថាដូចយើងដាក់ថ្នាំពឹសជាមួយនឹងទឹកខ្មុំអញ្ចឹងណាកណ្ណាមានន័យថាបរិភោគទៅវាផ្អែមហ្មងប៉ុន្តែវាលាយជាតិពុលអញ្ចឹងណាហ្នឹងហើយអញ្ចឹងអាសប្បាយដោយការជួបជុំគ្នាផឹកស៊ីលោឡាអីអញ្ចឹងអានឹងក៏ជាការសប្បាយតាមរបៀបជាគិរិយាមានន័យសប្បាយដោយលោភៈណាអញ្ចឹងសប្បាយដោយលោភៈសប្បាយដោយអកុសលហ្នឹងវាដូចជាយើងបរិភោគថ្នាំពឹសទឹកខ្មុំលាយថ្នាំពឹសអញ្ចឹងមានន័យថាវានាំបញ្ហាដល់ខ្លួនឯងគណៈប៉ុន្តែសប្បាយនៅក្នុងធัวមិនទាល់តែតតទៅខ្លួនអញ្ចឹងទេហ្នឹងគណៈសភាពនៃការសប្បាយដូចឧទាហរណ៍ថាសមាធិគណៈសមាធិក៏នាំឲ្យមានចិត្តសប្បាយដែរប៉ុន្តែសប្បាយហ្នឹងវាមានប្រយោជន៍ដល់សុខភាពផ្លូវចិត្តកណ្ណាហ្នឹងហើយមានន័យថាវាកាត់បន្ថយភាពស្មុគស្មាញហ្នឹងហ្នឹងហើយធ្វើចិត្តឲ្យស្ងប់ហ្នឹងអាហ្នឹងក៏ជាសុបាយដែរហើយសុបាយហ្នឹងមមតមទៀតមានន័យថាសុបាយហ្នឹងវាអត់មានលេខថ្នាំពឹសអីទេអាហ្នឹងជាប្រយោជន៍ដល់សុខភាពអញ្ចឹងណាហ្នឹងហ្នឹងឥឡូវឧទាហរណ៍ថាបើចិត្តស្មុគស្មាញពេកបើជាអ្នកមានលុយឥឡូវយើងសាក់យកលុយហ្នឹងទៅដល់ធ្វើទានវិញកណ្ណាជូនអ្នកកំសត់ក្រីក្រហើយពេលដែលយើងជូនគាត់ហ្នឹងពេលដែលគាត់អត់មែនទេគាត់ទទួលរបស់យើងគាត់រំភើបស្រក់ទឹកភ្នែកហ្នឹងណាអញ្ចឹងសុភាពចិត្តរបស់យើងយើងនឹងរីករាយនៅពេលហ្នឹងអញ្ចឹងណាហើយពេលដែលយើងមកវិញបាត់ភ្នែកថ្មិចទៅគឺសប្បាយសប្បាយកើតឡើងមកដោយរំភើបចិត្តតែថាយើងអាចដើម្បីធ្វើឲ្យអ្នកដទៃបានទីពឹងហ្នឹងក៏ជាសប្បាយដែរហើយមានប្រយោជន៍ទៀតមានន័យថានឹកឃើញទៅវាតិចចិត្តថាវាអត់ទោមិននោះណាឥឡូវបើនឹកឃើញថាអីប្តីអញទៅក្រៅមានស្រីសบายឬមិនសบายអានឹងស្មុគស្មាញទៅវិញហ្នឹងណាដូចថាកូនក្នុងផ្ទះមិនស្ដាប់ទូមានពីនេះពីកើតទៅលិចផ្លិចទៅកើតនឹងសួរថាសบายកើតអីអានឹងស្មុគស្មាញហ្នឹងហើយអញ្ចឹងវាជាវាជាណាវាជាហេតុមួយដែលធ្វើឲ្យជីវិតហ្នឹងមានសេចក្តីសោកណាសេចក្តីសោកមានន័យថាវាអាចកើតភាព stress ណាយើងថា stress ក្នុងជីវិតហ្នឹងអញ្ចឹងភាព stress ហ្នឹងវាមិនមែនត្រឹមតែបញ្ហាផ្លូវចិត្តទេវាអាចធ្វើឲ្យកាយហ្នឹងបើមានជំងឺឬជំងឺហ្នឹងកាន់តែធ្ងន់ធ្ងរតាកណ្ណាអញ្ចឹងណាអញ្ចឹងបានអ្នកដែលកើតជំងឺឧទាហរណ៍ថាអ្នកកើតមហារីកអីណាអញ្ចឹងបានគេឲ្យគាត់ប្រយ័ត្នប្រយែងផ្លូវចិត្តណា
មានន័យថាបើគាត់អង្គុយគិតតែជំងឺអញមិនជាអញមិនជាអានឹងរឹតតែឆាប់ទៅទៀតអញ្ចឹងណាអញ្ចឹងបានគេឲ្យធ្វើនៅសុខភាពផ្លូវចិត្តហ្នឹងគឺមានជាវិធីសមាធិអប់រំចិត្តអញ្ចឹងនៅពេលដែលចិត្តស្ងប់នៅពេលដែលចិត្តថ្លាអាចជំងឺហ្នឹងវាអាចកាត់បន្ថយក្នុងផ្លូវកាយហ្នឹងណាមានធ្លាប់មានរឿងគេសម្ភាសញោមម្នាក់ដូចជាគាត់នៅបារាំងនោះហ្នឹងណាគេបាញ់អាគេហៅឡាសេអានោះបាញ់គាត់ដែលគាត់កើតមហារីទៅវាជ្រុំសក់គាត់អស់រលេងណាហ្នឹងហើយប៉ុន្តែគេមានវិធីសាស្ត្ររបស់គាត់ដូចថាជំងឺនោះវាធ្ងន់ណាធ្ងន់អញ្ចឹងគេឲ្យគាត់មានពេលវេលាព្យាបាលបណ្ដាហើយមានពេលវេលាអប់រំចិត្តបណ្ដាអត់ឲ្យចិត្តនោះចិត្តតក់ស្លុតចិត្តភ័យស្មុគស្មាញទេតែគេធ្វើចិត្តឲ្យស្ងប់ណែធ្វើចិត្តឲ្យស្ងប់ដូចថាផ្ដាច់ពីទុកកង្វល់អីផ្សេងៗពីការព្រួយបារម្ភពីស្អីស្អីហ្នឹងណាណែចុងក្រោយគាត់អាចជាបានជំងឺមហារីកហ្នឹងបានហ្នឹងហើយអញ្ចឹងមានន័យថាផ្នែកមួយនៃសុខភាពហ្នឹងគឺតាក់ទងបរិស្ថានអញ្ចឹងបើសិនជាមនុស្សយើងបំផ្លាញបរិស្ថានដូចបាត់បង់ផ្នែកមួយនៃអវយវៈឧទាហរណ៍ថាយើងបាត់ដៃមួយខាងអញ្ចឹងណាហ្នឹងហើយអញ្ចឹងវាអត់មានសេចក្តីសុខពេញលេងទេអញ្ចឹងកណ្ណាហ្នឹងហើយអរគុណគុណចាតាក់ទងពីការរស់នៅវាទៅមានបរិស្ថានជុំវិញខ្លួនហ្នឹងណាគាត់ចឹងណាដូចជាយើងឡើងភ្នំចុះភ្នំនេះវាជាទីបរិស្ថានដែរជាទីរីករាយមិនចាំទៅថាចូល KTV ណាមែនគាត់ចឹងណាយើងដូចថាបើតាក់ទោសក្នុងធម៌ព្រះអង្គឲ្យអីគេគាត់ចេះដើរចឹងក្រមទៀតហ៎អត់ធន់ក្នុងការដើរផ្លូវឆ្ងាយណាចឹងណាគាត់ចឹងគេថាយើងមានបរិស្ថានមានដំណើរផ្លូវឆ្ងាយចឹងគាត់ចឹងណាយើងដើរទៅវាជាលំហាត់ប្រាណមួយដែរហើយយើងមកមើលធម្មជាតិប្រកប្រៃនឹងវាធ្វើយើងនឹងបាត់អីគេគាត់ចាស់បាត់ហៅថាសម្ពាធផ្លូវចិត្តណាអ្នកខ្លះទៅកើតទុកមិនសុខចិត្តព្រោះអីព្រោះកូនព្រោះអីចឹងទៅនៅក្នុងផ្ទះហ្នឹងចឹងក៏កើតនៅការមោម៉ៅក្តៅក្រហាយអាហ្នឹងឯងដែលថាយើងចេះតែខឹងមែនគាត់ចាស់វាសម្ពាធផ្លូវចិត្តដល់ពេលយើងមកប្រៃមកអីទៅដូចគាត់ចាស់បានលើកមកយើងដើរទៅវាជាផ្នែកមួយធ្វើឲ្យសុខភាពរបស់យើងហ្នឹងបានល្អហ្នឹងហើយមានការបញ្ចេញញើសបញ្ចេញអីចឹងទៅហើយមើលធម្មជាតិទៅរីករាយទៅមិនចាំតែចូល KTV ណាមែនទេកូនចាស់ទេអាហ្នឹងហើយធ្វើឲ្យយើងនឹងបាននៅអាយុវែងដែលកូនចាស់បានលើករឿងរ៉ាវមិញតាក់ទងពីញោមណាដែលគាត់ថាមានវិបត្តិអីចឹងណាអញ្ចឹងក៏បានស្ដាប់ការរៀបរាប់ហ្នឹងដើម្បីធ្វើឲ្យសុខភាពល្អហ្នឹងតើយើងរស់នៅជាមួយបរិស្ថានល្អដែរជុំវិញខ្លួនហ្នឹងហើយមិនត្រឹមតែប៉ុណ្្នឹងទេព្រះអង្គឲ្យយើងមិនទេកូនចាស់ចេះខ្សែគប់នៅអីគេខ្សែគប់នៅមិត្តល្អមិនចឹងហ៎នៅក្នុងធម៌លោកនិយាយពីសបាយៈហ្នឹងហ្នឹងហើយសបាយៈហ្នឹងវាមានប្រមាណមានបុគ្គលជាទីសបាយមានន័យថាមនុស្សនៅជុំវិញក្នុងប្រទេសក្នុងភូមិយើងជាមនុស្សល្អចឹងណាហ្នឹងហើយមនុស្សហើយយើងនិយាយថាកល្យានមិត្តកល្យានមិត្តហ្នឹងហើយហើយទី1ទី2អើវាតកតងនឹងគេហៅថាអវ៉ាអវ៉ាជាទីកន្លែងរស់នៅមានធារកាសល្អមានព្រៃមានទេសភាពអីចឹងណាហ្នឹងហើយហ្នឹងហើយគេហៅអវ៉ាជាទីសុភាអញ្ចឹងទៅកន្លែងដែលសំគួររស់នៅណាហ្នឹងអញ្ចឹងបុគ្គលជាទីសុបាយអវ៉ាជាទីសុបាយហើយមួយទៀតវាតកតងអាហារណាហ្នឹងអាហារគេហៅអាហារជាទីសុបាយអាហារជាទីសុបាយហ្នឹងយើងមិនមែនទាល់តែមន់ដុតជ្រូកខ្វៃហីគេចង់និយាយថាអាហារដែលវាមានគុណភាពមានន័យថាវាអត់មានជាតិពុលជាតិគីមីអីចឹងណាហ្នឹងហើយបរិភោគទៅវាមានប្រយោជន៍ដល់សុខភាពហ្នឹងតាមពិតយើងសប្ដងមានន័យថាញាតិញោមភិកច្រើនគាត់ញាក់រលឹកមានន័យថាគាត់កាត់បន្ថយអាហារដែលមានជាតិសាច់ច្រើនអីចឹងណាអញ្ចឹងគាត់មកងាកមកឆាន់បន្លែហូបអស់មិនឆាន់បន្លែពិសងឆាន់បន្លែអញ្ចឹងទៅញាតិញោមហូបបន្លែអីចឹងទៅមានជាតិពោបៃតងឯច្រើនអញ្ចឹងទៅហ្នឹងហើយអញ្ចឹងអាហ្នឹងវាជាប្រយោជន៍ដល់សុខភាពអញ្ចឹងអាហារជាទីសុបាយអញ្ចឹងទៅណាហើយមួយទៀតវាតកតងឧតតកឧតតកហ្នឹងមានន័យថាណែដូចចូលមកអញ្ចឹងឃើញតិចអញ្ចឹងវាក្តៅពេកវាតិចស្រួលអញ្ចឹងទៅមានន័យថាมันក្តៅពេកมันតិចពេកណាអញ្ចឹងជាទីកន្លែងដែលសំគូរស់នៅហើយមានសេចក្តីសុបាយអញ្ចឹងទៅណាណាហ្នឹងហើយទីកោចកណ្ណាទីកោចសម្រាប់វខុមានន័យថាទីកោចនោះมันឆ្ងាយពេកមិនជិតពេកមានទីកន្លែងសម្រាប់បិណ្ឌបាតអីចឹងណាដល់តាញាតញោមមានកន្លែងសម្រាប់រោស៊ីអីចឹងណាហ្នឹងហើយអញ្ចឹងវាងាយស្រួលក្នុងការប្រកបមុខរបររោស៊ីអីចឹងតែទទួលទានអីចឹងណាកណ្ណាក៏ជាសប្បាយមួយដែរហ្នឹងហើយអាហ្នឹងហេតុតែនាំឲ្យសប្បាយណាកណ្ណាហ្នឹងអរគុណកូនចាស់ដោយយើងដំណើរផ្លូវ
ក៏ឆ្ងាយដែរអញ្ចឹងកូនចាស់នេះនឹងហើយកូនចាស់មានអីសារជាបន្ថែមទេសម្រាប់ពុទ្ធបរិស័ទនៅពេលដែលយើងបានស្ដាប់ហើយសារភាពហ្នឹងបានចុះពីលើកំពូលខ្ញុំហើយចង់ដល់ឃើញនិយាយពីហៅថាធម្មកថាខ្លីៗអញ្ចឹងណាមួយកូនចាស់តេបាឡោសុខសុភ័យនៅកូនចាស់មានអីចំណុចខ្លីៗសម្រាប់ញាតិញោមពុទ្ធបរិស័ទធ្វើមិនខ្ញុំឲ្យយើងចិត្តតែមុំមកក្តៅសហាយពីផ្លូវចិត្តច្រើនណាកូនចាស់និយាយខ្លីហ្មងតែសម្បត្តិជីវិតនេះប្រពុតលោកប្រាប់ឲ្យថាវារស់នៅក្នុងលោកធម៌ណាហ្នឹងហើយអញ្ចឹងយើងត្រូវដឹងថាលោកធម៌ពាក្យថាលោកធម៌ហ្នឹងគឺមានន័យថាយើងមិនអាចចង់បានតែរបស់មួយទេមានន័យថាដូចយប់អញ្ចឹងយើងមិនអាចចង់បានតែយប់អត់មានថ្ងៃគឺអត់ទេអញ្ចឹងវាមានយប់វាមានថ្ងៃអញ្ចឹងយើងត្រូវត្រៀមខ្លួនទទួលរឿងហ្នឹងថាវានឹងជួបក្នុងជីវិតយើងហ្នឹងអញ្ចឹងមានន័យថាបើមានលៀបពីគូនឹងអត់លៀបគូអត់លៀបបើមានសក់គូនឹងទុកហើយអញ្ចឹងណាអញ្ចឹងត្រូវតែត្រៀមមិនអាចនៅពេលដែលជួបរឿងហើយត្រូវតែគិតថាមិនក៏អញ្ចឹងមិនក៏យ៉ាងហ្នឹងមិនអាចគិតអញ្ចឹងបានត្រូវគិតថាជីវិតហ្នឹងគឺវាមានយប់វាមានថ្ងៃជាធម្មតាទេអញ្ចឹងពេលដូចជាថាយើងចោះទឹកអញ្ចឹងយើងមិនអាចគិតថាកុំសើមបានទេអញ្ចឹងបើយើងចោះទឹកយើងត្រូវត្រៀមខ្លួនហើយយើងនឹងសើមហើយអញ្ចឹងការរស់នៅក្នុងជីវិតក៏ដូចនេះប្រឹងប្រែងប៉ុន្តែត្រូវដឹងថាជីវិតតែនឹងជួបរឿងរបស់ហ្នឹងអញ្ចឹងត្រៀមខ្លួនដើម្បីទទួលរឿងគឺណានៅពេលដែលជួបហើយត្រូវគិតថាមិនចម្លែកទេរឿងនឹងពីណាក៏ជួបអញ្ចឹងដែរគឺណាណាណាចឹងហើយបានធ្វើឲ្យជីវិតយើងនឹងបានផុតអំពីការសម្ពាធផ្លូវចិត្តចឹងហើយគាត់ចាស់ណានឹងអរគុណគាត់ចាស់ស្ពេបាឡោសុខសុភ័យញញុំពុតបោសັດបានស្ដាប់ការលើករៀបរាប់ពីគុណចាស់នឹងខ្ញុំកណាត់ស្មារតីតែក្នុងដំណើរឡើងភ្នំក៏ដូចជាក្នុងការចុះភ្នំហើយក៏យើងបានស្ដាប់អំពីជីវិតធ្វើយ៉ាងម៉េចដើម្បីឲ្យសុបាយរីករាយនឹងគឺមិនមែនចាំតែចូលទៅក្នុងក្លឹបក្នុងអីទេយើងអាចដើរមកអញ្ចឹងទៅណាគាត់ចាស់ណាដឹងហើយហើយអាចមើលនៅបរិស្ថានមើលអីចឹងទៅហើយយើងជួយសម្អាតកន្លែងណាមិនស្អាតអញ្ចឹងឲ្យយើងស្លាស់ស្រឡំយើងទៅកន្លែងថ្វាយគុំព្រះទៅកន្លែងណាដែលជាកន្លែងធ្វើឲ្យយើងហ្នឹងរីករាយទៅអាហ្នឹងចេះធ្វើខ្លួនឲ្យសប្បាយអញ្ចឹងណាហើយយើងដឹងអំពីបរិបទនៃការសែបគប់នៅមនុស្សណាដែលគេនាំនិយាយរឿងល្អល្អអានិយាយកុំឲ្យចេះតែនិយាយរឿងស្មុគស្មាញមកឲ្យយើងពិបាកចិត្តហ្នឹងយើងក៏ពិបាកដែរគាត់ហ្នឹងហើយមានកលយ៉ាងវត្តចាប់រឿងល្អល្អហើយជីវិតប្រចាំថ្ងៃរបស់យើងត្រូវដឹងថាវាជាប់ទៅដោយលោកធម៌មានលៀបអត់លៀបមានយោអត់យោសុខទុក្ខអញ្ចឹងគាត់យ៉ាងនេះហ្នឹងហើយយោសសារអញ្ចឹងវាអត់ចេះតែបានតាមប្រាថ្នារបស់យើងទាំងអស់ទេមែនអត់គាត់ចាស់ចង់បានភ្នំធំនេះបានទេទៅទៀតថាយើងគាស់យកបានទេអត់ទេតែដល់មានលុយអត់ឈុះខានប៉ុន្តែបើយើងប្រាថ្នាពេកយើងកាលវាអត់បានវាទៅជាការខកចិត្តព្រោះឆ្នេះហើយយើងត្រូវគិតធ្វើនៅរឿងណាដែលស្រួលស្រួលហើយកុំឲ្យសំពាធផ្លូវចិត្តច្រើនអញ្ចឹងអរគុណគាត់ចាស់នឹងបានរៀបរាប់តាក់ទងពីចំណុចនៃធរអាក្នុងដំណើរផ្លូវដ៏វែងឆ្ងាយក្នុងការចុះភ្នំនេះអញ្ចឹងញាតិញោមពុទ្ធបរិស័ទស្ដាប់ទៅក៏បានជាការពិចារណាផងដែរអញ្ចឹងសូមអរគុណជូនចាស់ណាសូមអនុមោទនាចម្រើនពរលាណាញាតិញោម